សូមស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃប្រហស្ទី16ខែមីនាឆ្នាំ2017នេះខ្ញុំស្រីអ្នកឃីណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington របស់លោកត្រាំមិនអោយប្រជារាស្ត្រមកពីប្រទេសអ៊ីស្លាមប្រមួយធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកថាវិការសហព័ន្ធទី1របស់ប្រធានាធិបតីត្រាំបានត្រូវរៀបចំឡើងដើម្បីទុកប្រទេសអាមេរិកមុនអ្វីៗទាំងអស់លោកនាយករដ្ឋមន្ត្រីហូឡង់ដឺម៉ាករូតទឆ្នះឆ្នោតលើគូប្រជែងជាតិនិយម នឹងសេចក្តីរាយការណ៍អំពីស្របពេលដែលមានការរិះគន់ទៅលើថាវិការរាប់សែនដុល្លារសម្រាប់ពិធីបន់សពរបស់លោកសុកអានអ្នកនាំពាក្យរបស់បកកណ្ដាលអំណាចថ្លែងថាវាជាសិទ្ធិសេរីភាពរបស់រដ្ឋាភិបាលគឺរិះគន់អីអ្នករិះគន់ទៅចាំតែរិះគន់លុយយកមកលុយប៉ុណ្ណឹងមានតែចាយអស់ប៉ុណ្ណឹងឯណានឹងជាចាយអស់មកសេមកទុកសិនដើម្បីដោះស្រាយការងារជួយនេះជាសិទ្ធិសេរីភាពរបស់រដ្ឋាភិបាលនឹងសេចក្តីរាយការណ៍មួយទៀតអំពីក្រុមប្រឹក្
ែនៅរដ្ឋ Florida មកពិភាក្សាប្រធានបទអំពីជំងឺស្ទះសរសៃឈាមខួរក្បាលភាគទី2ដែលផ្ដោតទៅលើវិធីព្យាបាលបើលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ012 51 51 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតអរគុណតុលាការសហព័ន្ធមួយបានចេញបទបញ្ជាទប់ទល់បណ្ដោះអាសន្នមួយប្រឆាំងនឹងការសាកល្បងលើកទី2របស់ប្រធានាធិបតី Donald Trump ក្នុងការប្រើប្រាស់បទបញ្ជានីតិប្រតិបត្តិមួយដើម្បីភៀវការទទួលពួកជនភៀសខ្លួនចូលក្នុងប្រទេសអាមេរិកនិងហាមប្រាមការផ្ដល់ទឹកថាការថ្មីៗដល់ពួកមនុស្សមកពីប្រទេស6កាលពីខែពុទ្ធចៅក្រម Derek Watson បានរកឃើញថាការជំទាស់តាមផ្លូវច្បាប់ធ្វើដោយរដ្ឋ Hawaii ទំនងជានឹងមានជោគជ័យដោយមានការជជែកបង្ហាញហេតុផលថាបទបញ្ជានីតិប្រតិបត្តិនេះរំលោភលើមាត្រា establishment នៃរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យមានសកម្មភាពរបស់រដ្ឋាភិបាលឲ្យមានគោលបំណងមិនយកសាសនាជាធំដែលភាសាអង់គ្លេសថា secular purpose ជាដំបូងសិនលោកចាក្រម Derek Watson ចង្អុលបង្ហាញដល់សេចក្តីថ្លែងការណ៍ដោយលោកត្រាំនិងពួកសហការីរបស់លោកនៅមុននិងនៅក្រោយប្រធានាធិបតីរូបនេះបានជាប់ឆ្នោតកាលពីខែវិច្ឆិកាពួកអ្នកឃោសនាបោះឆ្នោតឲ្យលោកត្រាំធ្លាប់រួមបញ្ចូលការអំពាវនាវមួយឲ្យហាម5ពួកអ្នកកាន់សាសនាអ៊ីស្លាមទាំងអស់មិនឲ្យចូលក្នុងសហរដ្ឋអាមេរិកដែលជាគោលនយោបាយមួយនៅពេលបន្ទាប់មកបានត្រូវកែប្រែទៅជាការពិនិត្យពិច័យយ៉ាងម៉ត់ចត់បំផុតនៅក្រមមនុស្សមកពីពួកប្រទេសមានការភ្ជាប់ទំនាក់ទំនងជាមួយនឹងភេរវកម្មលោកចៅក្រមវ៉ាត់សិនបាននិយាយថាករណីនៅចំពោះមុខលោកមានរួមបញ្ចូលផុសតាំងច្រើនកកើនិងមិនអាចច្រានចោលបាននៃអរិភាពខាងសាសនាដែលជំរុញឲ្យមានការប្រកាសអត់ប្រើប័ណ្ណបញ្ជាប្រតិបត្តិនេះនិងប័ណ្ណបញ្ជាមុននេះដែលមានការតាក់ទងគ្នារដ្ឋបាលត្រឹមបាននិយាយថាការហាម5នេះជាការចាំបាច់ដើម្បីការពារប្រទេសអាមេរិកពីការគំរាមកំហែងភេរវកម្មអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃប្រហ័សនេះសេតវិមានលាតត្រដាងអ្វីដែលខ្លួនហៅថាថវិកាប្រទេសអាមេរិកមុនអ្វីអ្វីទាំងអស់ដែលភាសាអង់គ្លេសហៅថា America First សម្រាប់រដ្ឋាភិបាលសហព័ន្ធសំណើរបស់ប្រធានាធិបតី Donald Trump នឹងកាត់បន្ថយការផ្ដោតប្រកាសដល់ជំនួយបរទេសនិងដល់ទីភ្នាក់ងារទទួលខុសត្រូវដល់ការពង្រឹងបទបញ្ញត្តិបរិស្ថានក្នុងចំណោមវិស័យឯទៀតឯទៀតប្រសិនបើត្រូវប្រកាសឲ្យប្រើប្រាស់ថវិកានេះនឹងតម្រូវឲ្យមានទិសដៅខាងគោលនយោបាយមួយផ្លាច់ពីមុនសម្រាប់សហរដ្ឋអាមេរិកនៅក្រោមប្រធានាធិបតីថ្មីម្នាក់ខាងគណៈបកសាធារណរដ្ឋលោក Mick Mulvaney នាយកការិយាល័យផ្នែកចាត់ចែងកិច្ចការនិងថវិកាបានប្រកាសថា
Khmer Jungal Tita, Nick, Chitta Vikamui, Min Amnat Klang, Men Men Chitta Vikamui Tun Ksauti, Lo Melvani, Mani Prapu Nakasat, Ne Asset Min Kapitan Putta, Nichiaway, the Put Sampon Mud Bajung Iron Pung, Nichiaway, the Cooper General Bajung Iron Pung, Nichiaway, the Lo Patinet of Ray, Chang Ayung Yimanto, Hachum Yulta, Jung Bantwakang Yimui Prokop, the Presset Pip, Ampita Vitani. ថាវិការទីមួយរបស់លោកត្រឹមដែលមានសម្រាប់ឆ្នាំ Robolo, New York, Tay, Mac, Rutte. Banchne, Totuka, a tram of pot clones appear, like Banchne, Chanchinki. Chanchinki, Banketok, Pimon, Lulu, Git, Vidus, Lighting at Prechang, Nung on top of it, Nung Chinet, Chitnium, Prechang, Sassana, Islam Pong Dai. No payment car robs and lectionat, Banchin, Tekadal, Haino, Rohmadopini, cannot pack Robopichiri, some rap, Seripip, Nil Tipichitapatai. Nijum New York by Kandakan Slam Rabolo Rutter, Trellum Punk Tanning to Tuka a Sams of Peak, Nomada as Nakang or Muroy has up Knus of Pier Nipity Holong, Loy no Muknapa, I did. Getting Punkta canapa Nimunimu Knum Mandakanapa Bay, Ning to Tuka a Lopper Moon, Domiru Major Tankanapa Seripip, Diper Channel on top of it, Rabolo Vidas Punk Lai, Jimuni canapa Pajeta Patakusasna, Ninkanapa. D66ជំនួនកៅអីច្បាស់លាស់ក្នុងសភាដែលគណៈបកនីមួយៗទទួលនៅត្រូវប្រកាសជាមួយលទ្ធផលជាផ្លូវការនៅថ្ងៃទី 26 ខែមីនាខាងមុខនេះពួកមន្ត្រីបានថ្លែងថាមានប្រជារាស្រ្តហូឡង់ច្រើនអ្នកគឺចំនួន 86% រយបានទៅបោះឆ្នោតដែលជាចំនួនច្រើនបំផុតក្នុងរយៈពេល3ទសវត្សកន្លងទៅនេះលោកអង់ដ្រេ នៅក្នុងទីក្រុងអាំស្ទែដាំបានយីថាមនុស្សចំណាក់ទៅបោះឆ្នោតបង្ហាញថាពលរដ្ឋហូឡង់យល់ឃើញថាការបោះឆ្នោតនេះមានសារៈសំខាន់ខ្លាំងណាស់តែការបោះទេសហរដ្ឋអាមេរិកលោក Rex Tillerson បាននិយាយថាវាច្បាស់លាស់ណាស់ថាយើងត្រូវការវិធានការមួយផ្សេងទៀតបន្ទាប់ពីកិច្ចការទូតនានាដើម្បីរៀបរៀងប្រតិកម្មរាជជាតិមិនឲ្យសម្រេចគោលបំណងអាវុធបរិមាណរបស់ខ្លួនបានទទួលបរាជ័យក្នុងរយៈពេល 20 ឆ្នាំក្រោយនេះនៅក្នុងការចាប់ផ្ដើមដំណើរទស្សនកិច្ចលើកដំបូងរបស់លោកទៅកាន់ទ្វីបអាស៊ីក្នុងនាមជារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកធីលសិនបាននិយាយថាមូលហេតុមួយដែលលោកធ្វើដំណើរមកកាន់ទ្វីបអាស៊ីគឺដើម្បីផ្លាស់ប្ដូរយោបល់ជាមួយនឹងប្រទេសជប៉ុនកូរ៉េខាងត្បូងនិងប្រទេសចិនអំពីគម្រោងការផ្សេងទៀតសម្រាប់ប្រទេសកូរ៉េខាងជើង លោកធីលសិនបានថ្លែងនៅឯសន្និសីទរួមគ្នាមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសជប៉ុនលោកហ្វូមីអូគីស៊ីដាថារដ្ឋាភិបាលនិងប្រជារាស្ត្រកូរ៉េខាងជើងមិនចាំបាច់ត្រូវខ្លាចសហរដ្ឋអាមេរិកឬក៏ប្រទេសជិតខាងរបស់ខ្លួននៅក្នុងតំបន់ដែលមានគោលបំណងចង់រស់នៅក្នុងសន្តិភាពជាមួយនឹងប្រទេសកូរ៉េខាងជើងនោះទេដោយសារកំណត់នេះហើយសហរដ្ឋអាមេរិកអំពាវនាវឲ្យកូរ៉េខាងជើងលះបង់ កម្មវិធីអាវុធបរិមាណុនិងក្របបែកប្លង់មីស៊ីលរបស់ផងខ្លួនក៏ខ្លួនឲ្យឆ្ងាយពីសកម្មភាពមកកហេតុណាមួយបន្តទៅទៀតអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរីកាអំពីស្របពេលដែលមានការរិះគន់ទៅលើថាវិការរាប់សែនដុល្លារសម្រាប់ពិធីបុណ្យសពរបស់លោកសុកអានអ្នកនាំពាក្យបកកាន់អំណាចបានថ្លែងថា វាជាសិទ្ធិសេរីភាពរបស់រដ្ឋាភិបាលនិងសេចក្តីរាយការណ៍មួយទៀតអំពីក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិរាប់ពាន់នាក់នឹងត្រូវបាត់បង់ប្រាក់បៀវត្សបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំបញ្ជើញលោកតាំងតេកហុងវិជ្ជបណ្ឌិតផ្នែកផ្លូវរីដាមកពិភាក្សាប្រធានបទអំពីជំងឺស្ទះសរសៃឈាមខួរក្បាលភាគទី 2 ដែលផ្ដោតទៅលើវិធីព្យាបាលបាទលោកអ្នកចង់ចូលរួមសូមទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ 012 51 51 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំនៅក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa_khmer
លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រោយការទទួលមរណភាពរបស់លោកសុកអានមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចដែលកាន់មុខតំណែងច្រើនជាងគេបំផុតក្នុងរដ្ឋាភិបាលកម្ពុជានោះការរិះគន់បានកើនឡើងចំពោះការចំណាយថវិការាប់សែនដុល្លារសម្រាប់រៀបចំពិធីបុណ្យសពរបស់លោកអ្នកនាំពាក្យគណៈបកកាន់អំណាចបានថ្លែងថារដ្ឋាភិបាលមានសិទ្ធិក្នុងការចាត់ចែងលើរាល់ការចំណាយនិងមិនខ្វល់ពីក្រុមអ្នករិះគន់នោះទេលោកហូលរស្មីនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសពលោកសុកអានអតីតឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីត្រូវបានបញ្ជូនមកដល់ព្រះរាជាណាចក្រកម្ពុជានៅព្រឹកព្រលឹមថ្ងៃប្រហ័ននេះនេះបើតាមការបញ្ជាក់ពីមន្ត្រីជាន់ខ្ពស់របស់គណៈបកកណ្ដាលអំណាចនិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីសពរបស់លោកសុកអានត្រូវបានបញ្ជូនពីទីក្រុងប៉េកាំងប្រទេសចិនមកដល់រាជធានីភ្នំពេញនៅព្រឹកថ្ងៃប្រហ័នជាមួយនឹងប្រតិកម្មរិះគន់ពាក់ព័ន្ធនឹងការចំណាយលុយច្រើនសន្ធឹកសន្ធាប់លើពិធីបុណ្យសពរបស់លោកដែលរដ្ឋាភិបាលគ្រោងចំណាយ3000លានរៀលប្រហែលនឹង750,000ដុល្លារអាមេរិកតាមរយៈបណ្ដាញសង្គមជាច្រើនក្នុងនោះមានបណ្ដាញសង្គម Facebook ដ៏ពេញនិយមនៅកម្ពុជាក្រុមអ្នករិះគន់បានលើកឡើងថាការចាយវាយលើពិធីបុណ្យសពលោកសុកអានគួរត្រូវបានយកទៅចំណាយលើកិច្ចការមនុស្សធម៌ពង្រឹងវិស័យអប់រំនិងកសាងផ្ទះសម្បែងដល់ប្រជាជនក្រីក្រដែលជាផ្នែកមួយនៃកិច្ចអភិវឌ្ឍប្រទេសអ្នកប្រើប្រាស់បណ្ដាញសង្គម Twitter ក៏បានប្រតិកម្មចំពោះការចំណាយដ៏ច្រើនសន្ធឹកសន្ធាប់ទៅលើពិធីបុណ្យសពនេះដែរកូនស្រីច្បងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកម្មនោវិជាអគ្គនាយករងផ្នែកតំណែងតំណងកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិបានធ្វីតឬសរសេរលើគណនី Twitter របស់ខ្លួននៅថ្ងៃប្រហ័ននេះក្នុងន័យចំអកថាតើនរណានិយាយថាកម្ពុជាក្រកញ្ញាបានសរសេរក្នុងន័យដើមថាលុយ750,000ដុល្លារអាមេរិកសម្រាប់ពិធីបុណ្យសពមកពិធីការជាតិនរណានិយាយថាកម្ពុជាក្រក្រុមអ្នករិះគន់នៅលើបណ្ដាញសង្គមក៏បានសម្ដែងក្តីពេបជ្រាយចំពោះការស្លាប់របស់លោកសុកអានដោយពួកគេបានរិះគន់ថាលោកសុកអានជាបុគ្គលស្រឡាញ់អំណាចលោភលន់និងពុករលួយផងដែរដោយហេតុលោកតែម្នាក់ឯងបានកាន់ការងាររបស់រដ្ឋជាច្រើនរាប់ចាប់តាំងពីការរដ្ឋបាលរដ្ឋវិស័យយុត្តិធម៌នយោបាយជំនួញរហូតដល់វិស័យវប្បធម៌ជាដើមលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាក់ VOA នៅថ្ងៃប្រហ័ននេះថាថាវិការដែលស្នើសម្រាប់រៀបចំពិធីបុណ្យសពនោះនឹងមិនត្រូវបានចាយវាយទាំងអស់នោះទេលោកអះអាងថាថវិកានេះគឺជាការត្រៀមបំរុងទុកលើការចំណាយតែប៉ុណ្ណោះហើយរាជរដ្ឋាភិបាលកម្ពុជាមានសិទ្ធិគ្រប់គ្រាន់លើការចាត់ចែងរាល់ការចំណាយនេះទៅរិះគន់ស្អីអ្នករិះគន់ទៅចាំតែរិះគន់លុយយកមកលុយប៉ុណ្ណឹងមានចាយអស់ប៉ុណ្ណឹងឯណានឹងចាយអស់មកគន់ខ្ចីមកទុកសិនតើដើម្បីដោះស្រាយការងារចំពោះមុខអ្នកនេះជាសិទ្ធិសេរីភាពរបស់រាជរដ្ឋាភិបាលជាសិទ្ធិអំណាចរបស់រាជរដ្ឋាភិបាលនៃការពោរពេញប្រទៀនទៅគណៈជ័យយកមកទុកសិនដើម្បីនឹងត្រៀមចាយតែលុយមានបញ្ហាចាយដំអីត្រូវចាយរត់រកដាក់ស្ដាមឯណាទៅចាយលុយស្រាប់ឲ្យយើងរត់រកធនាគារអានឹងវិបត្តិខ្ញុំអាចទៅធនាគារបិទទៅមកលោកបន្តថាការត្រៀមចំណាយថវិកាច្រើនលើសលប់នេះគឺជារឿងធម្មតាតែប៉ុណ្ណោះយ៉ាងរឿងនេះវាជារឿងធម្មតាទេហើយអស់លោកនឹងយករឿងធម្មតាមកធ្វើជារឿងបែបគាត់ទីទៀនលោកសុកអានដែលគេដឹងថាបានកាន់ទួនាទីជាច្រើននៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែនបានទទួលមរណភាពកាលពីថ្ងៃពុធនៅក្នុងសាធារណរដ្ឋប្រជាមានិតចិនដោយរោគគៀពៀតក្នុងជំនមីយុ66ឆ្នាំលោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមប្រាក់ VOA ថារដ្ឋមានសិទ្ធិចំណាយលើពិធីបុណ្យសពអិសរជននយោបាយដែលបានរួមចំណាយក្នុងការកសាងប្រទេសជាតិដូច្នេះទឹកប្រាក់ដែលបានគ្រោងនេះនឹងមិនមែនជាបញ្ហាចម្បងនោះទេក៏ប៉ុន្តែលោកមានក្តីមន្ទិលចំពោះខ្ទង់ចំណាយរបស់រដ្ឋាភិបាលថាតើលុយដែលបានស្នើសុំនោះនឹងត្រូវចំណាយទៅលើអ្វីហើយតើវានឹងមានផលប៉ះពាល់យ៉ាងណាលើថវិការបស់ជាតិសម្រាប់ទស្សនៈរបស់ខ្ញុំមិនចាប់អារម្មណ៍ទៅលើចំនួនលុយណាបងខ្ញុំចាប់អារម្មណ៍ទៅលើ7លានមួយនៃការចាយលុយដែលมันមានបង្ហាញនៅការចំណាយខ្ទង់ចំណាយច្បាស់លាស់ណាហើយខ្ញុំគិតថាបើយើងឃើញដាក់មកពី3000លានវាច្រើនណាលោកសនជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពប្រាប់ VOA ថារដ្ឋាភិបាលមានភាពលំអៀងក្នុងការចាត់ចែងលើពិធីបុណ្យសពរបស់មន្ត្រីគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដោយលោកបានសម្ដៅទៅលើពិធីបុណ្យសពរបស់លោកប៉ែនសុវណ្ណតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងជាអតីតនាយករដ្ឋមន្ត្រីដែលត្រូវបានរើសអើងសម្បីតែកន្លែងបូជាសពរបស់លោកលោកបន្តថារដ្ឋាភិបាលក៏មិនបានកំណត់ឲ្យច្បាស់នៅខ្ទង់ចំណាយសម្រាប់ពិធីបុណ្យសពរបស់មន្ត្រីរដ្ឋាភិបាលគណៈពេលដែលយើងឃើញថា
ครูบังเรียนรายกาหรือก็ผลิตเห็นแต่สามตัวนะครับไม่ได้จีสมพงศ์จะประได้เถิดช่วยจะดาวบนสามนั่งคือลงจุดนู้นไว้ได้แต่ช่วยนะแต่ช่วยตอนนั้นเราไปได้อุปนิยมตรีโดยโลกสับอันนั้นก็รับแต่ประมาณในการไอเคปีรัฐบาลในโครงการโดยปีกระทรวงเศรษฐกิจยังไงเงินเท่าเราได้จุดนู้นประมาณจีเจียงเจ็ดสิบหมื่นดอลลาร์อเมริกันเอาลูกบนแทนท้าฉบับมวยสเตปิกาจำนายเลือกพิธีบนเนียนี่ดอลมันตรีรัฐบาลกู้แต่เติร์กบ้านแต่แตงดอยสับพีจีดยงตามชีวะประวัติสังเขตบอลลูกสกันได้บานมังห้องในเลือกเกฮะตมปัวบอลอังกฤษปัวร์มินนั่งปฏิกรรมรหัสในตีไซกาคณะรัฐมนตรีบ้านในดังถ่าลูกสกันการในทั้งไงตีดอกประมวยคายเมซาชนะมิปวนประบุเรฮาซับในคุ้มประบาดจวนจุ่มสกุลีวงแคตตะเกวขนงชีวิตกางี้ลูกสกันบ้านบังเป็นตัวนตีนั่งกันมุกดำนายจิจราในขนงรัฐบาลกัมพูชีลูกจีอาดัตเนกาตุสศาสตราจาเนกาปีวัปทวคไมเนื่องจากเนี่ยใบพลอยมีการกัดตัวมีดอกนอมขมายกระห้องหายก่อเชื้อประเทศในยาโทเชิดหนึ่งกรมปรึกษาเชียงดอกระบบรัฐบาลขนงนู่มีในยาโทเชิดอับสระในยาโทเชิดเปล่งการกัมพูชีประเทศคณะกรรมการตัวสกอลคุณภาพอบรมในกัมพูชีประเทศกรมปรึกษาปิบาลริชมอนด์สุพีวิจิจิเบตุลากาหนึ่งประเทศกรมปรึกษาปิบาลสลาภูมิรัฐบาลเชิดดามลูกภัยสิพันแนะนำเปียตีสไอกาคณะรัฐมนตรีบานทลายเลือดตมปัวเฟซบุ๊กระบบลูกกรอยกาสลับลูกสกอันท้าลูกสกอันบานใจรำเล็กในบอดปิศาจจิจรันขนมกิจการในโยบายจังขนมหนังไก่โปรตีลูกบานใส่ขนมในดามท้าเชียงดอกชะน้ำได้มีโอกาสการเงียจิมุยสำได้วิบวอลปัญญาสกอันขยมจิมุยมันเตยดอกเตี้ยคือโยประกาศท่าตัวตัวจำแนดังตัวล้มตัวเลี้ยในโยบายกุลกายุติศาสนึงจำเฮียนยกเปรียบหนังกาควบครองสถานอภิเษกใดกู้นุรบแจงธนาจิตหนังอันตรจิตในทางไอประหันนี้ลูกนิจรัมตรีฮอนเซนได้จีเนสนาลุยจำนวนประมาณปีไซน์ประมาณดอลลาร์ปีกระทรวงเศรษฐกิจสำหรับเรียบจำปิดที่บนสอบลูกสกันกบันแตงแตงลูกบัญชนอปะในยุรัมตรีจีรัมตรีสไตตีตัวบนตุกตีสไตกาคณะรัฐมนตรีจำนวนลูกสกันได้บันตัวมรณะเพียบลูกบัญชนก็ตระบันจัดตั้งเอาทั่วจีประเทศคณะกรรมการเรียบจำบนสอบลูกสกันผ่องได้กรมตรีในคณะปะประชาชนกัมพูชีมันตอนอาจเป็นเจ้าถ่าตาอิสระจุนโยบายในคณะปะการนำนายรูปหน้านั่งมกการนำนายระบบลูกสกันในทิศใดการคณะรัฐมนตรีบ้านในลายตีคณะอาจารย์ไตรคณะกรรมการกันดาลระบบคณะปะประชาชนกัมพูชีนั่งรัฐมนตรีมวยจำนวนบ้านที่ลิขิตในไงประหันได้โดยบ้านสัมปทานการโจรวมรวมเล็กตุกจิมวยกรมครูซาซอบลูกสกันกรมไม่ดึงรวมในคณะปะประช่างปมตัวมีการเชิงเสด็จทลายการนามวยจมพูการสลับระบบลูกสกันนุตีโดยไลค์สถานทูตสหรัฐอเมริกประจำในกัมพูชีบานเช่นเช่นในทลายการลือตัวเฟซบุ๊กระบอกลุ้นในทั้งไงประหัวดอดานนี้โดยบานสัมได้ในการใจรำเละตกดอดชื่อเชื่อจิมวยกรมครูซาลูกสกันผ่องได้สถานทูตสหรัฐอเมริกบานจัดตกถ่าลูกสกันมีชีวิตกลางเงียกู้อีกก็สมกวลในขนมวิสัยอบรมเศรษฐกิจศาสนาการอภิเรียกว่าปทอนั่งวิสัยการตูดสถานทูตสหรัฐอเมริกบานเป็นเจ้าท่าลูกสกันบานโจร่วมจำนายอย่างสำคัญขนมกาบังการสลากรายขมายกระห้องขนมตัวนาตีลูกเชียประเทศกรมการเงียระบบสลากรายขมายกระห้องสอบลูกสกันนั่งนำกอดตุกขนมระยะเปรียบุญไงหายกาโบเชียสอบระบบลูกนั่งทั่วล่างในทั้งที่ดับประมวลคายมีนาในวัดบทุมตะยริจินิพนมปิงในสรอบเปรียกาจำนายบนสอบลูกสกันได้กรุงท่านังใจออสเจ็ดมิลลิโนลาอเมริกนุเนี่ยจำเนียงคางแรงประทุในเยธาประชาชนกัมพูชีได้พิจารณาจิกรรมก่อตระกิดดังท่าโรคจำนวนบานตรมตาเชียงปีดอลลาร์อเมริกหรือเชียงปนใบปอนเรียลปนนกขนมุ่ยทั้งไงประเทศกัมพูชีดอกไกรกรอมุ่ยนี้ก็ตระกิดดังท่าในบนโต้ปังไปเลือกกำใจปีบอร์ตีนั่งจำนวนได้พิจารณาบานมกปีประเทศจันหายบ่มนอลระบบประเทศนี้ตระกิดดังท่าเมียนจำนวนรอบรอยลินดอลลาร์ผ่องได้รีกาปิริชนีพนมเพ็งชมฮอลเรสเมย์ VOA โอเคบานบัญชีเอาบัญชบการบางประบิวัตเอาสมาชิกกรมปรึกษาคมสังกัดได้นังเตยบัดบองดำไนแตงเป็นสันนังบำร้องบรรทออปีปุเกบานจะเจนปีกรมปรึกษาคมสังกัดได้ปุเกบานจบดำไนกาปิกาบอชนอเชอร์กรมปรึกษาคมสังกัดอนาติเบย์กัญญาการวิจารณ์ใน VOA จุนสกเรรีกาปิริชนีพนมเพ็งโดยต่อเตยกรมปรึกษาคมสังกัดหรือกรองสกัดดาวเจียสมาชิกคณะปะสังกูจิตหมกปีคณะปะซำเรียงซีนังคณะปะสัตมนุรปวนเนี่ยนังตรบัดบังประเบียวต์บรรทออปีรัฐมนตรีกระทรวงมหาดไทยบันบัญชีไอคณะอภิบาลจิตเทนิคัดอนุวัตโกลกานังนิตยวิทย์จำปุสมาชิกกรมปรึกษาคมสังกัดอย่างหนู
កាលពីថ្ងៃអង្គារកន្លងទៅនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ញើលិខិតមួយច្បាប់ពីការអនុវត្តគោលការណ៍និងនីតិវិធីចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឬសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌជូនទៅអភិបាលនៃគណៈអភិបាលរាជធានីខេត្តក្នុងលិខិតនោះលោកសខេងបានបញ្ជាក់ថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឬសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌដែលកំពុងស្ថិតក្នុងមុខតំណែងរបស់គណៈបកមួយចំនួនដែលបានទៅឈរឈ្មោះជាបេក្ខជនពេញសិទ្ធិឬបេក្ខជនបំរុងរបស់គណៈបកថ្មីមួយទៀតដែលមិនមែនជាគណៈបកនយោបាយដំបូងដែលពួកគេបានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកនយោបាយនោះត្រូវបាត់បង់តំណែងពេញសិទ្ធិនិងតំណែងបំរុង លោកសខេងបានបន្ថែមក្នុងលិខិតនោះថាការអនុវត្តនេះត្រូវអនុលោមតាមមាត្រា15និង16នៃច្បាប់ស្តីពីគណៈបកនយោបាយដែលបានចែងថាប្រជាពលរដ្ឋខ្មែរម្នាក់មិនអាចជាសមាជិកគណៈបកនយោបាយលើសពី1ក្នុងពេលតែ1បានទេករណីដែលបុគ្គលមួយរូបចូលជាសមាជិកគណៈបកនានាយ៉ាងច្រើនសមាជិកភាពរបស់បុគ្គលនោះក្នុងគណៈបកនយោបាយចុងក្រោយត្រូវចាត់ទុកជាបានការ ទន្ទឹមនឹងនោះសមាជិកគណៈបកនយោបាយត្រូវបាត់បង់សមាជិកភាពរបស់ខ្លួនក្នុងករណីបានលាឈប់ឬបានបោះបង់សមាជិកភាពនៃគណៈបកនយោបាយរបស់ខ្លួនក្នុងលិខិតដដែលនោះលោកសខេងបានបញ្ជាតាមរយៈការសរសេរក្នុងន័យដើមថាសមាជិកក្រុមប្រឹក្សាដែលបានបាត់បង់សមាជិកភាពពីក្រុមប្រឹក្សាឃុំសង្កាត់ឬសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌហើយនោះសម័យខ្លួននឹងមិនត្រូវបានអនុញ្ញាតឲ្យចូលរួមក្នុងកិច្ចប្រជុំក្រុមប្រឹក្សាទៀតឡើយ
បើកដល់ប្រាក់ឧបត្ថម្ភរបស់ក្រុមប្រឹក្សានោះត្រូវធ្វើការត្រួតពិនិត្យនិងចាត់វិធានការនានាពាក់ព័ន្ធនឹងការបើកប្រាក់ឧបត្ថម្ភរបស់សមីខ្លួនស្របទៅតាមគោលការណ៍និងនីតិវិធីដែលបានកំណត់លោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅរសៀលថ្ងៃប្រហ័សនេះថាក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសំរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សមួយចំនួនបានទៅបម្រើការងារក្នុងនាមជាក្រុមប្រឹក្សារបស់គណៈបក្សសង្គ្រោះជាតិលោកបន្ថែមថាតំណែងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសំរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សនឹងត្រូវបានលុបចោលប្រសិនបើគណៈបក្សទាំងពីរនេះមិនជ្រើសរើសសមាជិកក្រុមប្រឹក្សាថ្មីមកជំនួសកន្លែងក្រុមប្រឹក្សាដែលនៅទំនេរគាត់ជាសមាជិករបស់គណៈបក្សសំរងស៊ីគាត់ជាសមាជិករបស់គណៈបក្សសិទ្ធិមនុស្សជាប់តំណែងតែមិនគួយគេអីខ្ញុំតំណែងរបស់គណៈបក្សសិទ្ធិមនុស្សទេរបស់នៅគណៈបក្សសំរងស៊ីទេប៉ុន្តែពេលដែលគណៈបក្សសង្គ្រោះជាតិទៅចង់ចូលឈ្មោះរួមទៀតគាត់ក៏ចូលឈ្មោះក្នុងគណៈបក្សសង្គ្រោះជាតិដូច្នេះគាត់ក៏រាប់ឡងតំណែងឯងមិនគាត់ចូលបក្សសង្គ្រោះជាតិជាសមាជិករបស់សង្គ្រោះជាតិហើយគឺច្បាប់វាថាគាត់បាត់ឡងជាស្ថាបវត្តហើយគេយកអាបក្សចុងក្រោយហ្នឹងជាផ្លូវការលោកខៀវសុភ័ក្របន្ថែមថាការបោះបង់តំណែងជាក្រុមប្រឹក្សាគណៈបក្សសំរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សហើយទៅបម្រើការងារជាក្រុមប្រឹក្សារបស់គណៈបក្សសង្គ្រោះជាតិនោះពួកគេនឹងត្រូវបាត់បង់ប្រាក់បៀវត្សនិងបាត់បង់សិទ្ធិក្នុងការចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាផ្សេងៗទៀតលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រាប់ VOA ថាគណៈបក្សសង្គ្រោះជាតិមិនខ្វល់ពីការប្រើប្រាស់គំនិតដែលធ្វើឡើងដោយរដ្ឋាភិបាលនោះទេលោកបន្ថែមថាក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបក្សសំរងស៊ីនិងគណៈបក្សសិទ្ធិមនុស្សភាគច្រើនបានចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិដោយស្ម័គ្រចិត្តមិនគិតពីផលប្រយោជន៍យើងមិនតែខ្វល់ពីរឿងទាំងអស់ហ្នឹងព្រោះអ្វីដែលសំខាន់គោលដៅរបស់យើងគឺផ្លាស់ប្ដូរតាមលក្ខខណ្ឌរបស់ឆ្នោតយើងចង់ប្រើប្រាស់គំនិតឬហិរញ្ញវត្ថុបន្តិចបន្តួចហ្នឹងគឺវាមិនជាសំខាន់សម្រាប់អ្នកដែលចង់ឲ្យមានការផ្លាស់ប្ដូរទេបាទលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2012បង្ហាញថាគណៈបកប្រជាជនកម្ពុជាដណ្ដើមបានមេឃុំនិងចៅសង្កាត់ចំនួន1592និងមានក្រុមប្រឹក្សាចំនួន8292នាក់ខណៈគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានកាន់កាប់ឃុំសង្កាត់ចំនួន40និងមានក្រុមប្រឹក្សាចំនួន2955នាក់លោកស្រីហានរដ្ឋាក្រុមប្រឹក្សាឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមដែលមកពីគណៈបក្សសំរងស៊ីនិងកំពុងជាសមាជិកគណៈបក្សសង្គ្រោះជាតិលើកឡើងថាការបញ្ជាឲ្យបញ្ឈប់ការបើកប្រាក់បៀវត្សនិងបញ្ឈប់ការចូលរួមប្រជុំជាមួយក្រុមប្រឹក្សាឃុំនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរបស់លោកស្រីនិងប៉ះពាល់ដល់ការសម្រេចលើគម្រោងអភិវឌ្ឍឃុំផ្សេងៗទៀតគម្រោងនៅក្នុងឃុំដូចជាធ្វើផ្លូវស្ងល់មានការជុំមានការដេញថ្លៃមានការអីហ្នឹងអាហ្នឹងស្ទះអាហ្នឹងត្រូវមានគណៈបកប្រមាណហ្នឹងចូលរួមដូចជាដេញថ្លៃផ្លូវគេធ្វើផ្លូវអីចឹងសិក្សាគម្រោងអញ្ចឹងមិនក្រុមប្រឹក្សាឃុំវាមានគណៈកម្មការទេគណៈកម្មការរដ្ឋកម្មគណៈកម្មការអីអញ្ចឹងបើសិនជាក្រុមនឹងអត់ទៅចូលរួមហ្នឹងក៏វាស្ទះដែរកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខបន្ទាប់ពីប្រជាពលរដ្ឋមានសិទ្ធិបោះឆ្នោតជិត8លាននាក់បានចុះឈ្មោះបោះឆ្នោតកាលពីប៉ុន្មានខែមុនរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA
អស់លោកអ្នកស្ដាប់ជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីសុខភាពរៀងរាល់ថ្ងៃប្រហោះសប្ដាហ៍ទី3យើងខ្ញុំតែងអញ្ជើញលោកតាំងតេកហុងវេជ្ជបណ្ឌិតខ្មែរមកពីទីក្រុង Jacksonville រដ្ឋ Florida ជាវាគ្មិននៅរាត្រីនេះលោកនឹងពិភាក្សាប្រធានបទអំពីជំងឺស្ទះសរសៃឈាមគួរក្បាលភាគទី2ដែលផ្ដោតទៅលើវិធីព្យាបាលដើម្បីចូលរួមសូមលោកអ្នកទូរស័ព្ទទៅកាន់យើងខ្ញុំតាមលេខ012 51 51 94ឬលោកអ្នកអាចសរសេរជាសំណួរទៅយើងខ្ញុំក្នុងបណ្ដាញ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរបន្ទាប់ពីការផ្សាយកម្មវិធី Hello VOA លោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់តទៅនេះខ្ញុំសូមប្រគល់នាទីនេះទៅអ្នកស្រីស៊ូបច្ចិន្ដាដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះចាសសូមអញ្ជើញអ្នកស្រីបច្ចិន្ដាចាសសូមអរគុណលក្ខណានិងសូមស្វាគមន៍ប្រិយមិត្តរបស់ VOA មកកាន់កម្មវិធី Hello VOA ស្ដីពីបញ្ហាសុខភាពប្រចាំខែមីនាចាសដោយដែលបានជម្រាបជូនគឺនៅក្នុងរាត្រីនេះយើងនឹងពិភាក្សាបន្តអំពីជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលដែលភាសាអង់គ្លេសថា stroke ហើយយើងនឹងពិភាក្សាសំខាន់នោះគឺផ្ដោតទៅលើវិធីព្យាបាលចាសមុននឹងចាប់ផ្ដើមពិភាក្សាអំពីវិធីព្យាបាលនោះនាងខ្ញុំសូមសង្ខេបជូនប្រិយមិត្តបន្តិចតកតងទៅនឹងអ្វីដែលយើងបានពិភាក្សាកាលពីខែមុននោះគឺអំពីរោគសញ្ញាកត្តាគ្រោះថ្នាក់និងរោគវិនិច្ឆ័យចាគឺលោកវេជ្ជបណ្ឌិតដែលជាវាគ្មិនរបស់យើងនឹងបានថ្លែងថាការកកសរសៃឈាមនៅក្នុងខួរក្បាលនេះគឺបណ្ដាលមកពីការខ្វះចរន្តឈាមរត់ទៅក្នុងខួរក្បាលហើយការនេះធ្វើឲ្យសាច់ដុំរបស់ខួរក្បាលនឹងមិនអាចដំណើរការបានធម្មតាលោកក៏បានបន្តថារោគសញ្ញាសំខាន់ដែលយើងត្រូវដឹងនឹងគឺមានដូចជាវៀចមុខវៀចមាត់ហើយគឺដោយសារតែសាច់ដុំមុខនឹងចុះខ្សោយហើយមានដូចជាធ្លាក់ភ្នែកមួយចំហៀងដៃមួយចំហៀងខ្សោយលើកមិនរួចនិងនិយាយមិនច្បាស់ចាស់ទាំងអស់នេះគឺជារោគសញ្ញាសំខាន់ដែលអ្នកជំងឺគួរតែត្រូវដឹងហើយដើម្បីឲ្យប្រិយមិត្តជ្រាបកាន់តែច្បាស់តកតងទៅនឹងវិធីព្យាបាលនោះគឺលោកវេជ្ជបណ្ឌិតតាំងតេហុងដែលលោកគឺជាវេជ្ជបណ្ឌិតខ្មែរមួយរូបនៅក្នុងទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកនឹងចូលខ្លួនមកពិភាក្សាអំពីវិធីព្យាបាលទៅលើជំងឺនេះចាសូមជម្រាបសួរលោកវេជ្ជបណ្ឌិតចាបាទជម្រាបសួរអ្នកស្រីពេជ្ជដាហើយនឹងជនរួមជាតិខ្មែរអ្នកស្ដាប់ទាំងអស់ថ្ងៃនេះខ្ញុំទៅនឹងនិយាយអំពីវិធីព្យាបាលជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលដំបូងខ្ញុំសូមធ្វើសេចក្តីសង្ខេបចំនួន5ចំណុចសិនរួចសូមបកស្រាយឲ្យបានក្បោះក្បាយចំណុចទី1គឺថាយើងត្រូវដឹងថាការជំងឺនេះវាមាន2យ៉ាងគឺថា1មកពីស្ទះឈាមមួយទៀតមកពីបែកសរសៃឈាមភាគច្រើនគឺស្ទះឈាមជាង 80%ចំណុចនេះជាចំណុចទី1ការដែលដឹងរបៀបហ្នឹងគឺថាជារបៀបដែលឲ្យយើងដឹងថាធ្វើម៉េចដើម្បីព្យាបាលខុសគ្នាខ្លាំងណាស់បើសិនជាវាស្ទះឈាមហើយម្យ៉ាងទៀតបើសិនជាវាបែកឈាមគឺរបៀបព្យាបាលគឺខុសគ្នាទាំងស្រុងចំណុចទី2ដែលយើងត្រូវដឹងក្នុងការព្យាបាលគឺថារយៈពេលដែលអាចជួយសង្គ្រោះបានគឺថាមានខ្លីណាស់មានខ្លីណាស់ហើយបើសិនជាវាកើតមកអំពីស្ទះសរសៃឈាមគឺថាមានឈាមកកនៅក្នុងសរសៃហ្នឹងគឺយើងមានពេលតែ4ម៉ោងទេបាទ4ម៉ោងកន្លះដបងដើម្បីអាចប្រើថ្នាំសម្រាប់កម្ចាត់ឈាមកកហ្នឹងបានហើយបើសិនជាគេអាចបើសិនជាឈាមហ្នឹងវានៅក្នុងសរសៃធំដែលវាមិនអាចនឹងប្រើថ្នាំបានដែលគេត្រូវចាក់ខ្សែលួសចូលដើម្បីដកយកកន្លែងឈាមកកនឹងចេញគឺថាយើងអាចបានធ្វើចាំរយៈទៅធ្វើក្នុងរយៈ6ម៉ោងដំបូងបំផុតដូច្នេះម៉ោងពេលវេលាសំខាន់ណាស់ដែលយើងត្រូវឲ្យទៅដល់ពេទ្យហើយទៅពេទ្យហ្នឹងក៏សំខាន់ណាស់ដែលត្រូវដឹងពេលវេលាហ្នឹងដើម្បីប្រើរបៀបព្យាបាលឲ្យទាន់ពេលឲ្យទាន់ពេលវេលាបាទចំណុចទី3គឺថាលក្ខណៈដែលអាមេរិកគេអង់គ្លេសគេហៅថា TIA ឬក៏ Transient Ischemic Attack គឺជាភាពស្ទះឈាមក្នុងមួយរយៈខ្លីមួយរយៈខ្លីគឺថាអ្នកនឹងឈឺដូចជាឈឺការជំងឺខ្វះឈាមសរសៃក្បាលធម្មតាអញ្ចឹងគឺថាអាចស្ពឹកមុខឬក៏វៀចមុខអាចនិយាយមកឡឡឬក៏អាចធ្វើឲ្យខ្សោយជាងខ្លួនប៉ុន្តែអាការៈនេះវាមានចំនួនពេលតិច
តិចតួចគឺថាក្នុងមានតែក្នុងរយៈប្រហែលជាតិចជាង5នាទីទេភាគច្រើនយ៉ាងយូរបំផុត24ម៉ោងឬគឺថាជាលក្ខណៈមួយដែលអាចត្រឡប់មកវិញបាននេះជាលក្ខណៈសំខាន់ណាស់ដែលយើងត្រូវដឹងពីព្រោះថាក្នុងលក្ខណៈនេះជាលក្ខណៈដែលយើងអាចព្យាបាលបានហើយធ្វើឲ្យជា 100% បាទធ្វើជាមិនចាំបាច់ឲ្យអ្នកនឹងคลายទៅជាខ្វិនដែលជាប់រហូតមួយជីវិតឬក៏ខ្វិនអស់រយៈពេលជាប់ខែគឺថាអាចការពារកុំឲ្យទៅដល់ឋានៈនឹងបានបើសិនជាយើងយល់អំពី TIA នឹងអំពីភាពស្ទះជាមួយរយៈខ្លីនឹងហើយយើងធ្វើការព្យាបាលភ្លាមកាលណាយើងធ្វើព្យាបាលភ្លាមទៅគឺថាអាចជួយបានឋានំដែលទី4គឺឋានំដែលប្រើសម្រាប់ស្ទះឈាមដែលថោកជាងគេហើយដែលសបូរជាងគេហើយដែលអាចរកបានភ្លាមគឺអាស្ពីរីនបាទអាស្ពីរីននឹងគឺសើបើសិនយើងគ្មានឈាមទេប៉ុន្តែត្រូវដឹងច្បាស់ថាវាគ្មានធ្លាយឈាមទេប៉ុន្តែយើងដឹងហើយថាភាគច្រើនគឺថាវាស្ទះកាលណាស្ទះឈាមគឺអាស្ពីរីនអាចជួយបានច្រើនណាស់គឺថាប្រើតែ81មីលីក្រាមឬក៏325មីលីក្រាមក៏បានដែរចំណុចទី5ចាស់នេះខ្ញុំសូមបញ្ជាក់សូមទូលលោកប្រចាំដែរចានេះខ្ញុំសូមបញ្ជាក់បន្តិចគឺថ្នាំអាស្ពីរីនហ្នឹងគឺប្រើបាននៅពេលដែលមានកកសរសៃឈាមមិនស្ទះសរសៃឈាមមិនមែនបែកទេចាបាទត្រូវហើយបាទកន្លែងហ្នឹងដែរនិយាយសំខាន់ត្រូវដឹងថាវាស្ទះឬក៏វាបែកបាទអាស្ពីរីននឹងគឺប្រើបានតែក្នុងការស្ទះសរសៃឈាមនេះបើសិនយើងបែកសរសៃឈាមប្រើអាស្ពីរីនទៅវាធ្ងន់ជាងមុនពីព្រោះការវាធ្វើឲ្យឈាមកាន់តែច្រើនឡើងប៉ុន្តែយើងត្រូវដឹងថាភាគច្រើននៃជំងឺនេះគឺវាស្ទះបាទ 80% ជាងវាស្ទះហើយចំណុចទី5គឺថាដើម្បីកាលណាយើងដឹងជាងហើយមានវិធីច្រើនយ៉ាងដើម្បីជៀសវាងកុំឲ្យយើងទៅជាឈឺខ្លាំងមែនទែនកុំឲ្យទៅដល់ខ្វិនដៃហើយខូចដៃមួយជាងឬក៏វិញមុខវិញមាត់ហ្នឹងគឺថាវាមានចំណុចច្រើនដែលយើងអាចជួយបានជាមុនដើម្បីបង្ការកុំឲ្យទៅដល់ឋានៈហ្នឹងគឺថាទី1គឺត្រូវប្រើថ្នាំកុំឲ្យកកឈាមដូចជាថ្នាំអាស្ពីរីនហ្នឹងជាដើមហើយមានឆ្នាំយ៉ាងទៀតគេហៅថាផ្លាវិកហើយមានឆ្នាំច្រើនយ៉ាងទៀតបាទទី2គឺត្រូវប្រើថ្នាំបញ្ចុះកូឡេស្តេរ៉ុលគេហៅថា statin ហើយទី3គឺថាត្រូវប្រើថ្នាំដើម្បីធ្វើឲ្យសម្ពាធឈាមយើងមកជាធម្មតាវិញឲ្យចុះកុំឲ្យវាឡើងហើយទី4គឺថាត្រូវប្រយ័ត្នមកហូបអាហារគេដូចជាតមជាតិប្រៃខ្លាចជាតិខ្លាញ់ហើយទទួលទានមិនឲ្យផ្លែឈើឲ្យបានច្រើនបន្លែផ្លែឈើបានច្រើនគ្រាប់ធញ្ញជាតិបានច្រើនហាត់ប្រាណនិងជប់បរិយចំណុចទី5ចំណុចទី5គឺថាក្នុងលក្ខណៈជាមួយគ្នានឹងអ្នកដែលមានភាពស្ទះឈាមរយៈមួយរយៈខ្លីហ្នឹងបើគេអាចរកទៅគេឃើញថាវាមានកមរនៅក្នុងសរសៃឈាមកកគេហៅថា carotid artery បើសិនជាកមរហ្នឹងគេរកឃើញហើយឃើញថាវាស្ទះខ្លាំងដូចថាលើសជាង 80% ហើយអ្នកនឹងមានរោគសញ្ញាដែលបញ្ជាក់ថានឹងជិតដល់ពេលហើយខូចមែនជិតដល់ពេលមែនតើហើយគឺថាគេអាចវះកាត់គេសរសៃកហ្នឹងគេអាចដកយកកៃកមរហ្នឹងចេញលាងវាចេញទៅវាអាចជាមកធម្មតាវិញនេះជាចំណុចសំខាន់ដែលយើងត្រូវដឹងហើយមុននឹងយើងពិភាក្សាដោយក្បោះក្បាយបាទចាសូមអរគុណច្រើនសំណួរខ្ញុំនឹងទទួលសំណួរបាទចាសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតចាដោយលោកវិជ្ជបណ្ឌិតបានជម្រាបជូនអីមិញការបើសិនជាមានអាការៈជំងឺនេះគឺត្រូវទៅមន្ទីរពេទ្យដើម្បីឆាប់ទទួលការព្យាបាលហើយលោកវិជ្ជបណ្ឌិតក៏ត្រូវតែដឹងចាសទីថាត្រូវព្យាបាលអ្នកជំងឺនេះជាបន្តចាមានព័ត៌មានមួយតកតងជាមួយនឹងជំងឺស្ទះសរសៃឈាមនេះដែលជារបាយការណ៍មួយចេញដោយសាកលវិទ្យាល័យ California ហ្នឹងគឺមានវិជ្ជបណ្ឌិតមួយគាត់បានលើកឡើងថាប្រសិនបើអ្នកជំងឺហ្នឹងគឺមានកកសរសៃឈាមក្នុងខួរក្បាលហ្នឹងហើយបើសិនជាមជ្ឈលញែកចូលសរសៃឈាមហ្នឹងបើប្រើរយៈពេលតែ3ម៉ោងដូច្នេះអ្នកជំងឺនឹងគឺមានឱកាសរស់រានមានជីវិតនឹងដល់ទៅ 65% តែបើសិនជាការចាក់មជ្ឈលចូលនឹងត្រូវប្រើរយៈពេលដល់ទៅ8ម៉ោងនោះអ្នកជំងឺនឹងមានលទ្ធភាពរស់បានតែ 45% តែប៉ុណ្ណោះចាដូច្នេះដោយដែរលោកដុកទ័រជំរាបជូនអំបញ្ញមិញចាគឺត្រូវតែទៅដើម្បីព្យាបាលជាបន្តចាលោកវិជ្ជបណ្ឌិតឯសារតែឥឡូវនេះយើងមានប្រិយមិត្តរបស់យើងមួយរូបលោកកំពុងតែ
នៅលើប្រព័ន្ធទូរស័ព្ទហើយចាគឺលោកវិសាលមកពីខាងខេត្តកំពង់ចាមចាសូមជម្រាបសួរលោកវិសាលសូមជួយលោកវិសាលជម្រាបសួរដល់ស្រីចន្ទាជម្រាបសួរដល់លោកប្រចាំរដ្ឋតាំងកៃហុងហុងឋានជួបលោកប្រចាំរដ្ឋយូរហើយខ្ញុំចង់សួរទៅកាន់លោកប្រចាំរដ្ឋថាចារឿងបញ្ហាជំងឺលើសៃឈាមហ្នឹងតាមលោកបណ្ឌិតលើកឡើងគឺខ្ញុំឃើញថាវាមានលក្ខណៈបច្ចេកទេសគឺខ្ពង់ខ្ពស់មែនប៉ុន្តែសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាដូចក្រីក្រអញ្ចឹងទៅដល់កាលណាមើលលក្ខណៈព្យាបាលវាចាក់ព័ន្ធទៅនឹងបញ្ហាថវិកាលុយកាក់អញ្ចឹងណាអញ្ចឹងខ្ញុំចង់សួរលោកគ្រូថាតើជំងឺលើសរសៃឈាមហ្នឹងបើសិនជាយើងសង្គ្រោះមិនទាន់តើវាអាចបាត់បង់អាយុជីវិតដែរឬទេហ្នឹងទី1ទី2បើសិនជាជំងឺនឹងកើតឡើងតើវាមានប្រស័យទាក់ទងទៅលើការហូបចំណីអាហារសាច់អីដែលជាប្រព័ន្ធជាតិគីមីដែរឬអត់ដែលអាចនឹងប៉ះពាល់ដល់សរសៃឈាមនឹងដែរឬទេហ្នឹងខ្ញុំចង់សួរទៅកាន់លោកវិជ្ជបណ្ឌិតណាព្រោះថាបើវិជ្ជាប្រវត្តិក្រីក្រគឺបើសិនជាកើតជំងឺដូចលោកវិជ្ជបណ្ឌិតលើកឡើងអញ្ចឹងប្រហែលជាប្រហែលនៅស្រុកខ្មែរឬប្រហែលជាអាចនឹងស្លាប់ព្រោះថាទី1នៅពេលស្រុកខ្មែរវាត្រូវការតែលុយវាអត់មានការសង្គ្រោះដូចថាលក្ខណៈដោយមិនយកកម្រៃអត់មានណាតែម្ដងណាតែខ្ញុំសូមជូនលោកចាំដឹកទៅនឹងអរគុណបាទចាសូមអរគុណបាទយើងត្រូវដឹងថាជំងឺនេះជាជំងឺធ្ងន់បាទជំងឺធ្ងន់ណាវាអាចស្លាប់បានហើយនឹងហើយបែបខ្មែរយើងច្រើនដែលនាំគ្នាហៅថាខ្យល់កខ្យល់កគឺថាហើយឬក៏ជួនកាលយើងច្រឡំថាដើរដួលទៅបែកក្បាលមិនមែនទេបាទការដែលដួលហ្នឹងមិនមែនស្លាប់ហ្នឹងមិនមែនបែកក្បាលទេគឺថាការដែលដួលហ្នឹងមកអំពីវាខ្វះសរសៃខ្វះឈាមហ្នឹងពេលដែលខ្វះឈាមភ្លាមហ្នឹងភាគច្រើនតែមានឈាមកកដែលវាស្ទះវាដោយសារមានរឿងអ្វីមួយធ្វើឲ្យឈាមកកហ្នឹងចេញភ្លាមមកវាអស់សរសៃអស់ជាតិឈាមចូលក្នុងក្បាលភ្លាមមកមនុស្សហ្នឹងដួលពេលដួលហ្នឹងទៅក៏យើងច្រឡំថាគាត់ដួលបែកក្បាលប៉ុន្តែមិនមែនអញ្ចឹងទេគឺថាគាត់ដួលនៅដោយសារខ្វះអុកស៊ីហ្សែនទៅក្នុងខួរក្បាលហើយបើសិនជាសរសៃឈាមហ្នឹងវាធំហើយយើងព្យាបាលមិនទាន់គឺថាអាចស្លាប់បានបើមិនស្លាប់ទេបើវានៅសល់អាចរស់ហ្នឹងវាអាចទៅជាខ្វិនមកជាហៀងខ្លួនហើយអាចធ្វើឲ្យនិយាយមិនកើតអាចឲ្យលេបបាយមិនកើតនេះជាលទ្ធផលនៃជំងឺនឹងបើមិនស្លាប់ទេគឺថាឲ្យមានបញ្ហាស្លាប់មកជាខ្លួនហើយការដែលយើងធ្វើຫມិច្ចនៅស្រុកណាក៏ដោយបើសិនជាយើងមានរបៀបវិធីរបៀបយ៉ាងណាគឺថាត្រូវនាំអ្នកជំងឺនឹងទៅដល់ឲ្យទៅដល់ពេទ្យដែលគេអាចមើលបានជាអកុសលនៅស្រុកខ្មែរយើងវាមិនទាន់មានពេទ្យគ្រប់គ្រាន់សម្រាប់អីព្យាបាលជំងឺហ្នឹងមានតែពេទ្យធំធំខ្លះនៅសំបីតែទីក្រុងភ្នំពេញហ្នឹងក៏ប្រហែលជាមិនសូវជាមានដែរមានប្រហែលជាមានតែ6 2ប៉ុណ្ណឹងទេខ្ញុំមិនដឹងច្បាស់ទេសំទោសខ្ញុំប៉ុន្តែខ្ញុំដឹងថានៅដូចជានៅពេទ្យមន្ទីរពេទ្យកាលម៉ែតប្រហែលជាមានព្រោះមានគ្រូពេទ្យពិសេសដែលគេថែគេអាចព្យាបាលជំងឺហ្នឹងបានដូចធ្វើយ៉ាងណាគឺថាត្រូវឲ្យដឹកអ្នកជំងឺនឹងទៅដល់ពេទ្យនឹងក្នុងរយៈពេល4ម៉ោង4ទៅ6ម៉ោងដំបូងនឹងដែលយើងនិយាយទៅគឺថាបើសិនជាយើងទៅលះគឺថាវាការអាចរស់នៅវាមានច្រើនប៉ុន្តែកណាទៅយឺតលើសពី8ម៉ោងនឹងទៅគឺថាការដែលរស់នឹងបើសិនជាធ្ងន់មែនទែនការដែលរស់ឬការដែលមកជាភាពធម្មតាវិញគឺថាវាចុះឡើងឬកាន់តែចុះតែទៅបាទដូច្នេះការពេលម៉ោងដែលទៅដល់ពេលហ្នឹងជាពេលសំខាន់ចំពោះរឿងអាហារហ្នឹងមិនមែនតែតកតងនឹងជាតិគីមីតែប៉ុណ្ណឹងទេគឺថាវាតកតងនឹងលក្ខណៈច្រើនយ៉ាងគឺតកតងនឹងអំបិលជាតិប្រៃច្រើនហ្នឹងត្រូវធ្វើឲ្យជាវៀងកម្ឲ្យជាតិប្រៃច្រើនហើយនឹងជាតិខ្លាញ់ដែលនាំឲ្យឡើងកូលេស្តេរ៉ុលនៅក្នុងឈាមដូច្នេះអាហារបើសិនជាយើងទទួលទានម្ហូបអាហារខ្មែរបុរាណយើងសុទ្ធមែនតើនោះវាច្រើនតែជាជួយពីព្រោះហេតុអ្វីពីព្រោះថាម្ហូបរបស់ខ្មែរយើងពិតប្រាកដដែលទំនៀមទម្លាប់របស់ខ្មែរយើងនឹងជាម្ហូបល្អពីព្រោះនៅក្នុងនោះវាមានសិតតែបន្លែហើយវាមានសិតតែត្រីហើយមិនសូវមានខ្លាញ់ហើយមានជាតិជ
ีจิตจำจิตมาเตะจิตไอ้นั้นปัญญาปิจิปิเซกิทำมีนจิตปลายฉลาดให้นั้นจิตไตรฉลาดมันเซมีนจิตคลานิเชียมาฮอบละอ้อกาได้ยังมาฮอบนั้นคือท่าแต่คลังนั้นคือเวียทงนจิเกคลังให้นางมโหไพรเบลชราให้นางคลังชรานั้นคือเวียทงนจิเกเบลปีพรุ่งเวทเวอร์อัยสัมเพียชิมเบลังหายยังนางท่ามูลฮัดในกาแต่กาจึงงื้อนี่คือมาปีสัมเพียชิมลังตีปีคือท่ามาอัมปีขนมจะต้องมโหนั้นได้เมียนคลังเมียนคลังชรานคือเวียเมียนเชียดกระสโลชรานหายตีใบคือท่าตรดังมวยเทียดจำและคณะได้ทั่วอ้อยบางการหาในพีจมือนี่คือทางเนี่ยได้การจมือตึกน้องปายโดยเฉพาะจิตสกอร์ก็มันหล่อได้บ้างจิตสกอร์ชั้นก็มันหล่อได้อันนี้เชียร์มาฮบการได้ยังไทยตอมชื่อเรื่องมาฮบยังอ้อยทำเตยให้บริษัทยังกำลังทำการอายังการจมือจังประมาณนั้นจิตวิเศษจมือเลิกสัมเพียชิมยังใจฟื้นเล็บน้ำไอจอบแล้วหดยังเหมือนแมนไอเล็บน้ำมาดองมีจอบมาเวงให้ยังชกได้คือถ้าการนายังชื่อจมเปียร์ล้างจมเปียร์เชียงคือเชี่ยจมือจะประจำมวยชีวิตใจเล็บน้ำแล้วหดจมือตีปีได้ยังใจถ่ายต้อมคือถ้าจมือกะตึงน้องปามตึงน้องปามนั่งเชี่ยจมือมวยทุ่นได้ไอฟื้นไอการจมือนั่งได้ซาทาคจมือตึกนมปามนั่งเบียดฟือเอ๋ยสะสายเชียมยืงนั่งเบียรังให้เบียฉับเมียนกับหมอในขนมนั่งให้ฉลาดแต่แต่ต้องฟือเอ๋ยกระเลียนบางยืงมันดาวมันทำเต้ากระเลียนการากระเลียนยืงดาวมันทำเต้าเบียฉลาดแต่ฟือเอ๋ยสัมผัสเชียมหลังผู้สมองคนฉลาดบีมีนและขณะฉลาดยังนะได้คางตึกนมปามนั่งเบียดฟือเอ๋ยไอเมียนฮานิพีหลังผู้ក្នុងការកាជំងឺនេះបាទចាសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA ប្រចាំខែស្ដីពីបញ្ហាសុខភាពអប្រិមិត្តជាទីមេត្រីឥឡូវនេះយើងកំពុងតែពិភាក្សាអំពីជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលដែលផ្ដោតទៅលើវិធីព្យាបាលប្រសិនបើជាលោកអ្នកនាងចង់បញ្ចេញជាយោបល់ឬក៏សួរសំណួរសូមទូរស័ព្ទមកកាន់លេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរនៅក្នុងទំព័រ Facebook របស់ VOA បានដែរគឺដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរចាសចាសលោកវិជ្ជបណ្ឌិតនាងខ្ញុំនៅចាំបានថាការពីយើងពិភាក្សាការពីខែមុននោះលោកវិជ្ជបណ្ឌិតក៏បានលើកឡើងដែរថាអ្នកដែលមានជំងឺលើសឈាមចាហើយមិនបានទៅព្យាបាលឲ្យបានត្រឹមត្រូវជាពិសេសនៅក្នុងប្រទេសកម្ពុជារបស់យើងតែម្ដងហ្នឹងគឺគាត់ប្រឈមមុខជាមួយនឹងការកើតជំងឺសរសៃស្ទះសរសៃឈាមក្នុងខួរក្បាលនេះចាហើយក៏ដូចជាអ្នកជួបបារីផងដែរចាដូច្នេះនេះខ្ញុំចង់សួរថាតើជំងឺនេះភាគច្រើនកើតទៅលើមនុស្សប្រុសឬក៏មនុស្សស្រីដែរចាលោកវិជ្ជបណ្ឌិតស្មារតីគ្នាដែរបើវាមិនបើភាគច្រើនច្រើននៅកើតទៅលើមនុស្សប្រុសច្រើនជាងបាទចាចាលោកវិជ្ជបណ្ឌិតដូចសារឥឡូវនេះយើងមានប្រិយមិត្តមួយរូបទៀតគឺលោកតុយដែលលោកមកពីខាងខេត្តឧដុង្គមានជ័យចាសូមជម្រាបសួរលោកតុយបាទជម្រាបសួរអ្នកស្រីពេជ្រចិន្តាផងនិងជម្រាបសួរលោកវិក្កមិននិងសូមគោរព VOA ចាសូមអញ្ជើញខ្ញុំសំណួរខ្ញុំមានសួរថាលោកចាប់ដឹងថាខ្ញុំច្រើនតែឈឺក្បាលជាហូបស្រាតិចតួចនេះឈឺក្បាលថ្ងៃពីថ្ងៃសួរថាប៉ះពាល់ស្ទះដេញសរសៃឈាមយ៉ាងណាមួយទៀតសួរថាជំងឺដេញស្ទះសរសៃឈាមហ្នឹងកើតពីអាយុកាលប្រមាណដូចថា10ឆ្នាំឬ50ឆ្នាំឡើងទៅបង្កើតឬកើតពីក្មេងមកលោកខ្ញុំមានប៉ុណ្្នឹងនេះអរគុណជំរាបលាចាជំរាបលាចាការដែលឈឺក្បាលទូទៅធម្មតាវាឈឺក្បាលខ្លួនឯងហ្នឹងមិនអាមិនភាគច្រើនមិនធ្វើឲ្យការជំងឺហ្នឹងទេប៉ុន្តែបើសិនជាមានឈឺក្បាលមួយយ៉ាងគេហៅថា migraine ជំងឺប្រកាំងគឺថាឈឺមកជាហៀងក្បាលឈឺខ្លាំងមែនទែនអាហ្នឹងគឺកាលណាមានអ្នកដែលការជំងឺហ្នឹងច្រើនតែមានហានិភ័យខ្ពស់ក្នុងការដែលកើតជំងឺស្ទះសរសៃឈាមនឹងប៉ុន្តែបើសិនជាយើងមិនដែលឈឺក្បាលសោះស្រាប់តែថ្ងៃមួយយើងឈឺក្បាលពឹងតាំងភ្លាមតែម្ដងហើយឈឺបើឈឺក្បាលខ្លាំងមែនតែម្ដងនឹងជា
អាចជាសញ្ញាមួយរោគសញ្ញាមួយដែលថាយើងអាចប្រហែលជាអាចមានកើតជំងឺនឹងបានជំងឺនឹងដោយសារជួនកាលមកពីពេលនឹងសម្ពាធឈាមវាឡើងខ្លាំងមែនទែនឬក៏បើមិនចឹងទេវាមានបែកសរសៃឈាមនៅក្នុងខួរក្បាលដូច្នេះកាលណាខួរឈឺក្បាលខ្លាំងខុសធម្មតានឹងត្រូវប្រញាប់ទៅឲ្យពេទ្យគេមើលខ្លាចវាមានតកតងនឹងជំងឺនឹងខ្លាចជាពិសេសគឺយើងខ្លាចការដែលបែកសរសៃឈាមនៅក្នុងខួរក្បាលកាលណាបែកសរសៃឈាមនៅក្នុងខួរក្បាលគឺគ្រោះថ្នាក់ទៅធ្ងន់ណាស់គឺថាអាចស្លាប់ភ្លាមៗបាននឹងគឺថាបើសិនជាឈឺក្បាលខ្លាំងលើសខុសពីធម្មតាចំពោះអាយុគឺថាភាគច្រើនជាអាយុលើសពី50ឆ្នាំទៅបានជាភាគច្រើនបានជាមានប៉ុន្តែអាចកើតនៅអ្នកដែលក្មេងៗបានក្មេង20 30ឆ្នាំក៏អាចមានបានដែរប៉ុន្តែមានមិនមែនមូលហេតុមិនមែនដូចគ្នាទេការដែលកើតនៅពួកក្មេងៗគឺថាភាគច្រើនមិនមែនតាក់ទងដោយសារលើសសរសៃលើសសម្ពាធឈាមឬក៏ដោយសារជំងឺកាត់ជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃទេគឺថាដោយសារការបែកធ្លាយសរសៃឈាមនៅក្នុងខួរក្បាលសរសៃឈាមជាពិសេសគឺថាសរសៃគេហៅថា aneurysm aneurysm នឹងគឺថាក្នុងសរសៃឈាមយើងកើតមកវាមានពកសរសៃឈាមនៅក្នុងខួរក្បាលយើងកាលណាវាមានពកអីអញ្ចឹងកែជាងនៃសរសៃឈាមដែលពកនឹងដូចយើងផ្លុំបឡុងអញ្ចឹងជាងរបស់សរសៃឈាមនឹងកាលណាវាពកអញ្ចឹងវាស្ដើងវាស្ដើងវាអាចធ្លាយបានការដែលធ្លាយនឹងគឺថាវាអាចចេញឈាមនៅក្នុងខួរក្បាលយើងវាអាចបង្កើតឲ្យទៅជាជំងឺស្ទះសរសៃឈាមក្នុងខួរក្បាលហើយនេះហើយជាច្រើនដែលស្លាប់នៅក្នុងអ្នកដែលក្មេងៗឬក៏បើមិនស្លាប់ទេក៏អ្នកនឹងទៅជាងាប់មួយជាងខ្លួនលើកដៃលើកជើងមិនរួចបានចឹងជានិយាយមិនចេញហើយពាក្យការជំងឺនឹងបើសិនជាយើងមានសំណាងទៅពេទ្យតន់គេអាចព្យាបាលបានដែរគឺថាគេអាចវះកាត់ឬក៏អាចបញ្ចូលក្នុងសរសៃឈាមនឹងគេអាចបញ្ចូលបំពង់ដូចថាសបុកដែកម្យ៉ាងហ្នឹងគេរុញចូលទៅគេទប់ឈាមហ្នឹងកុំឲ្យធ្លាយបានគេអាចមើលបាននៅក្នុងសហរដ្ឋអាមេរិកបើសិនជាគេទៅទាន់ពេលវេលាហើយបើសិនជាអ្នកហ្នឹងមិនស្លាប់ទេបើសិនជាទៅជាខ្សោយមកជារៀងខ្លួនការដែលហាត់ប្រានការដែលគេយើងធ្វើហាត់ប្រានដើម្បីឲ្យមានកម្លាំងសាច់ដុំត្រឡប់មកវិញគឺថាអាចជួយឲ្យដើរបានមកវិញបានបាទនឹងគឺអាចក្នុងរបៀបព្យាបាលអាចធ្វើអញ្ចឹងបានបាទចាបន្ទាប់ពីព្យាបាលហើយថាតើអ្នកជំងឺនឹងអាចត្រឡប់មកសភាពដើមវិញបានដែរទេលោកទៅវិជ្ជាបណ្ឌិតចាបើសិនជាយើងបើសិនអានឹងទៅតាមការដែលខូចខាននៅក្នុងខួរក្បាលរបស់យើងបើសិនជាខូចក្បាលខូចយើងវាតិចតួចហើយបើសិនជាយើងទៅពេទ្យឲ្យទាន់ពេលវេលាគឺអាចហាត់ត្រឡប់មកវិញអាចត្រឡប់មកវិញជាបានដូចធម្មតាហ្នឹងអ្នកខ្លះប្រើពេលខ្លីដូចថា2 3អាទិត្យអញ្ចឹងប៉ុន្តែអ្នកខ្លះប្រើពេលរាប់ខែរាប់ឆ្នាំទៅក៏មានដែរហើយអាចត្រឡប់មកវិញបាន100% ជាធម្មតាគឺអាចដើរវិញបានធម្មតាអាចរត់មកវិញបានធម្មតាចា៎ហើយប៉ុន្តែអ្នកដែលមានចំនួនខ្លះគឺថាมันអាចបានត្រឡប់មកវិញបើសិនជាខួរក្បាលនឹងវាខូចខ្លាំងពេកគឺថាมันអាចបានត្រឡប់មកវិញ 100% ទេគ្រាន់ថាអាចអង្គុយបានអាចលើកដៃលើកជើងអីបន្តិចជួយបានប៉ុន្តែมันអាចបានជាធម្មតាវិញដោយការដែលមិនទាន់ឈឺទេបាទចាចាសូមអរគុណលោកវិជ្ជាមិត្តចុះបើប្រសិនបើអ្នកជំងឺនឹងយើងមានសល់2នាទីទៀតចាលោកវិជ្ជាមិត្តបើសិនជាអ្នកជំងឺនឹងគាត់ធ្លាប់មានជំងឺស្ទះសរសៃឈាមនឹងហើយហើយព្យាបាលរួចហើយថាតើគាត់មានអាចមានលទ្ធភាពនឹងមានជំងឺនេះម្ដងទៀតដែរឬទេលោកវិជ្ជាមិត្តចាបាទគាត់អាចមានជំងឺអាចលទ្ធភាពនឹងឈឺត្រឡប់មកវិញដូច្នេះអ្នកដែលធ្លាប់ឈឺនឹងគឺសំខាន់ណាស់ដែលអ្នកនឹងត្រូវការព្យាបាលខ្លួនឲ្យបានមកចត់ព្យាបាលខ្លួនឲ្យមកចត់បើសិនជាយើងលើសសម្ពាធឈាមយើងត្រូវធ្វើយ៉ាងណាឲ្យសម្ពាធឈាមយើងនឹងវាត្រឡប់មកធម្មតាវិញហើយបើយើង cholesterol យើងវាឡើងខ្ពស់យើងត្រូវធ្វើឲ្យ cholesterol នឹងចុះត្រឡប់មកវិញហើយបើយើងមាន
chùm ngư tức nông phá em cứ thay dân thơ phư ai chiêm dương score bao giờ nâng về cho tờ lọc màu vĩnh hơi dương thơ phá đô phá đô cao đô nâng rồi bao dương phá đô chếp xếp cứ phá đô rồi biếp mà hô bà há đói tự tiên mà hộp để mình sơ miên chiết làm prai xe làm phế hay nâng mà hộp để mình sơ miên chiết khánh rồi tự tiên bằng lái prai chư ở bàn xe làm hay nâng gặp thôi nhà chiết ở bàn xe làm hay chiếp xe trời chốt chuộng bà rây hay trời thưa ca hát bàn ở bàn tiên tốt bà ca hát bàn này vì chui khánh ná hay trời đăng thà nẹ để trọp chư rồi thầy cứ tham miên hà này thấy cái bùa na để trời rơ tập lập mà mình sân dây dương mình thay toàn quân tế cứ tha sang tại mà rồi phía rồi nâng tập mà mình khăn ông địa bề khang khang mốc khay chết được có chẳng ai nâng tập mà mình cha sôm ở con tràn lục vị chân đất đây xa tại dương ở bề tại trầm này tại hái nên khi ông sôm ở con lục vị chân bản đất đại ban tại tại châu rùm được khăn ông cam vị thi dương chỉ pro jam cha hay cam vị thi hello VOA đây pi pành hà sốc tiếp sôm chuẩn bị lìa bảy mặt tại bản này hay dương nâng chụp nia nơi ខែក្រោយទៀតចាសូមអរគុណសូមជម្រាបលាចាអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណគេរំពឹងថាសេដ្ឋវិមាននឹងចេញផ្សាយគម្រោងថវិកានៅថ្ងៃប្រហ័ននេះដោយប្រធានាធិបតីដូណាល់ត្រាំបាននិយាយថាលោកចង់បង្កើនចំណាយខាងយោធាដោយកាត់បន្ថយចំណាយនៃក្រសួងការបរទេសសហរដ្ឋអាមេរិកជំនួយបរទេសនិងវិភាគទានសហរដ្ឋអាមេរិកដល់អង្គការអន្តរជាតិនានាដូចជាអង្គការសហប្រជាជាតិជាដើមពួកមន្ត្រីផ្នែកសេវាបរទេសដែលភាសាអង់គ្លេសថា Foreign Service Officers នឹងពួកបុគ្គលិកឯទៀតឯទៀតនៅឯក្រសួងការបរទេសសហរដ្ឋអាមេរិកនិងនៅឯស្ថានទូតព្រមទាំងស្ថានកុងស៊ុលសហរដ្ឋអាមេរិកនៅទូទាំងពិភពលោករងចាំការកាត់បន្ថយចំណាយយ៉ាងច្រើនទាំងនេះលោក George Ingram អ្នកស្រាវជ្រាវជាន់ខ្ពស់នៅឯស្ថាប័ន Brookings និងជាអ្នកជំនាញម្នាក់ខាងការអភិវឌ្ឍសកលបាននិយាយប្រាប់ VOA ថាការកាត់បន្ថយចំណាយទាំងនេះប្រហែលត្រូវធ្វើជាលំដាប់លោក Ingram បានមានប្រសាសន៍ថាការកាត់បន្ថយចំណាយ 30% ឬច្រើនជាងនេះអាចបន្ថយមុខនីតិរបស់ប្រទេសអាមេរិកជាមេដឹកនាំពិភពលោកអំពីបញ្ហាអភិវឌ្ឍនិងគោលនយោបាយការបរទេសព្រមទាំងកាត់បន្ថយកម្មវិធីសំខាន់ដែលដូចជាកម្មវិធីសម្រាប់ជួយជីវិតមនុស្សដែលបញ្ជាប្រជារាស្ត្រក្រីក្រក្នុងពិភពលោកកុំឲ្យមានទុរភិកនិងជំងឺធ្ងន់ធ្ងរជាដើមស្របពេលដែលអារម្មណ៍ប្រឆាំងនឹងប្រទេសកូរ៉េខាងត្បូងនៅក្នុងប្រទេសចិនកាន់តែខ្លាំងក្លាជាងមុនរដ្ឋាភិបាលក្រុងសេអ៊ូលទំនងជាមានជំរើសតិចតួចប៉ុណ្ណោះនៅពេលនេះដើម្បីព្យាយាមធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់ទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរនេះកំហឹងប្រឆាំងនឹងប្រទេសកូរ៉េខាងត្បូងនេះបានផ្ទុះឡើងកាលពីដើមខែនេះបន្ទាប់ពីកូរ៉េខាងត្បូងបានចាប់ផ្ដើមដំឡើងផ្នែកដំបូងនៃប្រព័ន្ធការពារមីស៊ីលសាតរបស់សហរដ្ឋអាមេរិកនៅលើដែនដីរបស់ផងខ្លួនរដ្ឋាភិបាលចិនបានប្រឆាំងយ៉ាងខ្លាំងចំពោះការដំឡើងនេះនិងព្យាយាមរារាំងការដំឡើងនេះតាមរយៈការសងសឹកផ្នែកពាណិជ្ជកម្មលោកសាស្ត្រាចារ្យសេដ្ឋកិច្ចប៉ាក់ស៊ុងហ៊ុននៃសាកលវិទ្យាល័យ Korea University បាននិយាយថាលោកមានការព្រួយបារម្ភអំពីអនាគតនៃទំនាក់ទំនងសេដ្ឋកិច្ចរវាងកូរ៉េខាងត្បូងនិងចិនដែលទំនាក់ទំនងនេះមានភាពរឹងមាំអស់រយៈពេលជាច្រើនទសវត្សរ៍កន្លងមកហើយនេះ The Voice of America.ជាមួយភាពមិនប្រកបប្រជាអំពីទិសដៅគោលនយោបាយសេដ្ឋកិច្ចនៅក្នុងសហរដ្ឋអាមេរិកសេដ្ឋកិច្ចអាស៊ីអាគ្នេយ៍ហាក់ដូចជាពឹងពាក់តិចជាងមុនលើសេចក្តីសម្រេចខាងប្រកាសរបស់សហរដ្ឋអាមេរិកហើយពួកអ្នកវិភាគនិយាយថាឥទ្ធិពលរបស់ប្រទេសចិនទំនងជានឹងកើនខ្លាំងជាងមុននៅក្នុងតំបន់នោះនៅថ្ងៃប្រហ័ននេះសញ្ញាមួយនៃឯករាជ្យភាពខាងហិរញ្ញវត្ថុ
thum chung mun robot lam ban nu mien lang ne pe dai phsa phiek chran baphat knong lam ban nu mun ban thu tam kamnat atra ka pra som ka lo snya 25% dai ban trou kamnat doy thnike kondal sat amrik te ka pantai pratey chen krong hong kong ning pratey sangha barai ban bongkan ka pra robot phang khluon Capital Economics, ប្រសិទ្ធពិសេសរបស់ប្រទេសចិនសម្រាប់កិច្ចការអាស៊ីបានជួបជាមួយក្រុមពីរនៃកងទ័ពក្រុមជនអំពូភាគតិចក្នុងប្រទេសភូមានៅក្នុងការប៉ុនប៉ងមួយកាលពីខាងគៀដើម្បីបង្ក្រាបការប្រយុទ្ធគ្នានៅតាមព្រំដែនរវាងប្រទេសភូមានិងប្រទេសចិនការប្រយុទ្ធគ្នាកាលពីពេលថ្មីៗនេះក្នុងតំបន់កូកាំងក្នុងរដ្ឋឆានខាងជើងនៃប្រទេសភូមានៅជិតព្រំដែនចិនបានបណ្ដាលឲ្យមនុស្សរាប់សិបនាក់បាត់បង់ជីវិតហើយបាននាំឲ្យពួកជនភៀសខ្លួន
ៃប្រទេសចិនលោកស៊ុនគួសៀងបានជួបជាមួយពួកតំណាងនៃកងទ័ពរដ្ឋវ៉ាបង្រួបបង្រួមគ្នាហៅកាត់ថា UWSA ដែលជាក្រុមប្រដាប់អាវុធធំបំផុតរបស់ពួកជនអំបូរភៀតតិចក្នុងប្រទេសភូមាកាលពីព្រឹកខាងគានឹងមុនជួបជាមួយពួកសមាជិកនៃសម្ព័ន្ធភាពខាងជើងភាសាអង់គ្លេសហៅថា Northern Alliance សម្ព័ន្ធភាពនេះមានរួមបញ្ចូលកងទ័ពអារ៉ាកាន់ហៅកាត់ថា AA អង្គការកូកាន់ឬកងទ័ពសម្ព័ន្ធភាពប្រជាធិបតេយ្យជាតិភូមាហៅកាត់ថា MNDAA កងទ័ពរំដោះជាតិតាំងហៅកាត់ថា TNLA និងកងទ័ពឯករាជ្យកាជិនហៅកាត់ថា KIA កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សំលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រទៅនឹងកម្រិត9